ចិនបងខ្ញុំចង់ជួយសួរថាខ្ញុំកើតស្រុកកំណើតនៅស្រុកបាទីខេត្តតាកែវខ្ញុំកើតនៅឆ្នាំ1950ខែទី1ថ្ងៃ1ចា៎និយាយទៅខ្ញុំតាមប្រវត្តិខ្ញុំពីដើមជាតាខ្ញុំជាតាខ្ញុំគាត់ធ្វើជាតាហ៊ានលួងចា៎ហើយទៅចាដូនខ្ញុំគាត់គាត់នៅនឹងដែរដល់អញ្ចឹងគាត់ឃើញការហាត់រៀនហ្នឹងក៏បន្តមកគឺក៏ឲ្យខ្ញុំចូលហាត់តែមុននឹងចូលហាត់នេះចាដូនខ្ញុំបានយកទៅថ្វាយយកខ្ញុំទៅថ្វាយសម្តេចព្រះមហាសញ្ញានីស៊ីសវត្តកុសុមៈនារីរតចាតាំងពីខ្ញុំអាយុ9ឆ្នាំចាចាអត់ដែរហាត់អីចាខ្ញុំរៀននៅសាលាក្រៅអាយុ9ឆ្នាំអាចដូនខ្ញុំយកទៅថ្វាយសម្តេចចាចាក៏លោកសពអតីក៏លោកប្រទានហៅគ្រូខ្ញុំឈ្មោះលោកគ្រូសំសខនបានហៅទៅប្រគល់ឲ្យខ្ញុំហាត់ជាមួយលោកគ្រូសំសខនចាតែលោកគ្រូសំសខនបានយកខ្ញុំទៅជូនអ្នកគ្រូប្រងអ្នកគ្រូប្រងនោះខ្ញុំហាត់ក្បាច់បានហាត់ក្បាច់បាទនឹងចេះទៅបានជាបានដល់ខ្ញុំត្រឡប់មកហាត់ធ្វើជាទូឯកវិញគឺជាមួយនឹងគ្រូសំសខនចាចាដល់ខ្ញុំចូលមហាត់មកគឺខ្ញុំចូលមហាត់នៅក្នុងវារហូតហាត់រាល់ថ្ងៃហើយទៅខ្ញុំរៀននៅសម្ដេចលោកវិទានឲ្យរៀននៅកានហ្នឹងរៀននៅមួយលោកគ្រូអឹមរៀនអសរនៅក្រមចន្ទយាហ្នឹងខ្ញុំជួបរៀនសាលាក្រៅចារៀននៅក្នុងវាងហ្មងចាខ្ញុំសម្ដេចបានសម្ដេចអាយុ14ឬ15ឆ្នាំចាខ្ញុំសម្ដេចចាចាប់សម្ដេចចាពួកខ្ញុំសំដែងដំបូងនោះគឺខ្ញុំសំដែងនៅវត្តភ្នំពីដើមតាលខោនចេះហើយសំដែងនៅវត្តភ្នំបួនសួងនៅវត្តភ្នំចាចាវត្តបួនសួងនៅវត្តភ្នំចាខ្ញុំតែខ្ញុំហាត់ជាមួយលោកគ្រូសំសខនជាគ្រូតូឯនរោងខ្ញុំបានហាត់ជាមួយលោកហ៊ុនព្រះម៉ែនាងមាសហើយជាមួយអ៊ំអ្នកគ្រូមលិក្រងហើយខ្ញុំហាត់ជាតួពលៈជាមួយលោកគ្រូជុំហឿនចាអឺនំបង្ហាត់តាមសាច់រឿងជួនណាបង្ហាត់ជារបាំជួនណាហាត់ជារឿងចាលើខ្ញុំបានសម្ដែងជារឿងក្រៃថោងហើយនឹងរឿងរឿងរាមកែហើយរឿងបជិនវងរឿងព្រះសមុទ្រហើយរឿងរឿងម៉ាក់ថើងរឿងអ៊ុនរត់រឿងកែណងកាលហ្នឹងខ្ញុំផ្នែកអ៊ុនរត់ចាជាអ៊ុនរត់ដេញកែណងកាលពីដើមសម្ដែងរឿងធំធំដូចថាសម្ដែងរឿងជាសាច់រឿងវែងច្រើនសម្ដែងនៅក្នុងពិធីចម្រើនបច្ចុប្បន្នបកូនណាចាច្រើនសម្ដែងនៅកន្លែងមុខវាំងកន្លែងចានៅសម្ដែងរឿងវែងបើសម្ដែងរឿងដូចថាបើសម្ដែងជួបរឿងខ្លីៗស្ងាត់ទូជាប៉ុន្តែពីដើមច្រើនតែសម្ដែងលោកហាត់ផ្ទាល់ព្រះអង្គចានឹងសម្ដែងទទួលប្រមុខរដ្ឋឬជាទទួលប្រធានាធិបតីគឺសម្ដេចម៉ែលោកហាត់ផ្ទាល់ព្រះអង្គចាលោកហាត់ចាលោកតតពេលណានេះទៅពួកខ្ញុំទៅសោមសោមនៅមុខភ័ក្រហ្មងចាសោមហាត់មុខភ័ក្រដល់តែពេលមកសោមដូចថាសោមសោមធំវាហាក់ពីដើមមានសោមធំដូចសោមធំច្រើនដូចថារួមនៅមហោស្រពអញ្ចឹងសម្ដេចលោកស្ដេចមកតតព្រះអង្គលោកស្ដេចមកតតព្រះអង្គលោកមកសោមព្រះអង្គលោកចាចាពីដើមតែទទួលភ្ញៀវធំធំគឺត្រូវតែលោកមើលលោកតតផ្ទាល់ចាចាសម្ដេចព្រះមហាសញ្ញានីស៊ីសវត្តកុសុមៈនារីរតចាលោកស្ដេចតតផ្ទាល់លោកហាត់ផ្ទាល់លោកតតផ្ទាល់ចា
ចាតាចាប៉ុន្តែជើបើតាមខ្ញុំកាលនោះខ្ញុំនៅក្មេងណាខ្ញុំអត់ដឹងប៉ុន្តែតាមលឺចាស់ចាស់លោកមានលោកគ្រូធំធំលោកមានភាសាតាពេលណាលោកធ្វើអីមួយមួយទៅលោកដូចថាហៅដូចជាអ្នកនៅក្នុងវាំងហ្នឹងអ្នកទៅសេអត្តបតអីហ្នឹងលោកហៅមកមកធ្វើចាធ្វើលោកឆ្លងព្រះអង្គលោកហើយបានលោកដូចថារឿងអីមួយមួយលោកធ្វើលោកហៅគេអ្នកចេះនៅក្នុងវាំងហ្នឹងមកធ្វើជាមួយលោកហ្នឹងឆ្លងលោកសិនធ្វើហើយបានលោកយកមកហាត់ជាក្បាច់ហ្នឹងបានលោកប្រទានទៅឲ្យគ្រូធំធំហ្នឹងរកក្បាច់និងតម្លើរឿងអីមួយមួយដែលរបាំអីក៏ដោយចាចាចាលោកអាចារ្យដាក់រឿងហ្នឹងទៅឲ្យយើងយកក្រាំងទៅយកមកមើលទៅក្រាំងគេចាស់ហ្នឹងយកមកមើលកាត់តងទៅចាដូចជើងបច្ចិនវងដូចជើងស្អីក៏ដោយរឿងរៀមកែក៏ដោយគឺលោកយកមកតតឲ្យលោកកាត់កងឲ្យបានលោកឲ្យមកគ្រូហាត់ហាត់ដែរបានឆ្លងផងតែត្រូវធ្វើយ៉ាងម៉េចយ៉ាងម៉េចចាឲ្យគ្រូនឹងស្ដារជឿទៅចាទីពីក្បាច់ទៅចាភ្លេងដែរចាភ្លេងទៅគ្រូភ្លេងទៅចាហើយបានយើងរៀបចំចាថ្មៃលោកបានឆ្លងលោកសពប្រទេសតែឥឡូវត្រូវកាត់អីត្រូវថែមអីត្រូវអីអីចាដូចជាសម្ដេចព្រះរាមសត្វខៃជាតែលោកធ្វើអញ្ចឹងចាខ្ញុំហងកាលហ្នឹងដំបងបាយតើណាខ្ញុំទៅសកំណើតគឺទៅខាត់តកែចាតែខាត់តកែណាដល់រួចទៅបានគេឆ្លៀសខ្ញុំទៅបាត់ដំបងចាតែខ្ញុំកាលហ្នឹងប្រាប់គេថាអត់ហ៊ានប្រាប់ឯងប្រាប់គេថាអ្នកដែរចាដែរខអាយអញ្ចឹងអត់ហ៊ានប្រាប់គេត្រង់ឯងចាតែបើខ្ញុំនៅស្រុកគីស្គងគេស្គាល់បើសិនតែបើសិនជាខ្ញុំនៅស្រុកកំណាប់ហើយជាអាចមិនរស់ហើយចាបានខ្ញុំចលាសបាត់ដំបងទៀតទៅដល់បាត់ទៅបាត់ដំបងគេអត់ស្គាល់គេអត់ស្គាល់បានខ្ញុំរស់ដល់សប្ដាហ៍ហ្នឹងចាខ្ញុំមានក្រសាយកូនមួយចាញ់ទៅចាប៉ុន្តែជំនាន់នោះក៏ខ្ញុំស្លាប់ទាំងអស់ចាស្លាប់ទាំងប្តីស្លាប់ទាំងកូនអីទាំងអស់អត់មានសល់ទេចាតែចាំត្រឡប់មកវិញនោះគឺខ្ញុំនៅថ្មគោលថ្មគោលនោះបានគ្រួសារខ្ញុំព្រោះនោះហ្នឹងម្ដាយខ្ញុំនឹងឡើងមកភ្នំពេញដល់ឡើងមកភ្នំពេញបានគាត់មកទៅឃើញមកភ្នំពេញនោះគាត់មកផ្ទះខ្ញុំផ្ទះខ្ញុំចិត្តលែងមហោស្រពហ្នឹងហើយដល់ឡើងមកគាត់ទៅឃើញគេហាត់អីហ្នឹងបានទៅប្រាប់ខ្ញុំដល់ប្រាប់ខ្ញុំបានខ្ញុំឡើងមកឡើងមកដល់ទៅខ្ញុំចូលធ្វើការរហូតនៅមិនដំបងចូលនៅមហោស្រពចូលនៅខណ្ឌនាយកដ្ឋានសិល្បៈហ្នឹងដល់រួចទៅបានលោកតាឆេងផុនគាត់សុំឲ្យខ្ញុំទៅធ្វើគ្រូនៅសាលាតែឡើយនេះបានខ្ញុំនៅជាគ្រូសាលារហូតដល់សប្ដាហ៍ហ្នឹងចាខ្ញុំជាប្រធានសាលារបាំក្នុងភេសាលាបាំគឺខ្ញុំក្តាប់3ផ្នែកគឺទាំងល្ខោនបរាណទាំងល្ខោនប្រពៃណីរបាំប្រពៃណីទាំងល្ខោនខោលចានៅក្នុងសាលារបាំហ្នឹងមាន3ផ្នែកចាប្រឡងអីគឺនៅចានៅលើមើលទាំងអស់គ្នាចាចាបរិមនោសវណ្ណណោចាចាសវណ្ណណោហ្នឹងនិយាយទៅប្រវត្តិសវណ្ណណោទៅជាប្អូនថ្លៃរបស់ខ្ញុំចាបងអូនថ្លៃតែដើរគេដើរតួបរិមហើយខ្ញុំដើរតួបលៈចាចាស្លាប់ស្លាប់នៅសម័យប្រពន្ធខ្ញុំចាញ់តែបែកគ្នាតែម្ដងជាគេសម្លាប់ឬជាស្លាប់ដោយខ្លួនឯងខ្ញុំមិនដឹងដែរចាចាអត់អត់បានតាមនៅស្រុកតែសួរអ្នកស្រុកបងប្អូននោះអត់ដឹងព្រោះចាញ់តែនៅក្រៅស្រុកតែម្ដងជាគេយកទៅស្លាប់ឬជាស្លាប់ដោយខ្លួនឯងគេអត់ដឹងចាចាវិញណាឈ្មោះសវណ្ណណោចាឈ្មោះក្នុងមជ្ឈិជ្ជឈ្មោះមុំសវណ្ណណោចាហើយហៅឲ្យវិញចាហ្នឹងអ្នកគ្រូខ្ញុំអ្នកគ្រូសំសខនចាអ្នកគ្រូសំសខនចាគេសម្លាប់នៅទួលស្លែងចា
ពួកគាត់អ្នកគ្រូសំសខនអ្នកគ្រូសិតសំអន់ហ្នឹងគឺអាយុប្រហែលគ្នាតែគ្រូសិតសំអន់សក់ម៉ែគាត់នៅជាង70ហើយអ្នកខ្ញុំបើសិនអ្នកគ្រូសំសខបើនៅគឺជាង70ដែរចា៎ខ្ញុំងា2ឆ្នាំមុនខ្ញុំបានលើករឿងព្រះអនុរុទ្ធព្រះរាជឧស្សាយកមកតម្លាជាថ្មីម្ដងទៀតតែខ្ញុំសាកល្បងយកផ្ទះទាំង3ការសម្ដេចម៉ែលោកយកឈុតអនុរុទ្ធដាញ់ខេណោដែលខ្លួនយកអនុរុទ្ធឧស្សាហ្នឹងដែលខ្លួនចាហើយខ្ញុំយកខ្ញុំសាកល្បងយកទាំងអស់យកក្រាំងទាំង3យកមកចូលគ្នាហើយយើងកាត់កងចង់បានព្រោះក្នុងរឿងហ្នឹងខ្ញុំមានម្ដងចង់បានឲ្យគេបង្ហាញកែណោចង់ឲ្យមានឃើញកូនយក្សចង់ឲ្យឃើញយក្សធំចង់ឲ្យឃើញមានគ្រុឌចាចង់ឲ្យឃើញមានតួនរោងតួនាងទាំងអស់ហើយខ្ញុំសាកល្បងយកមកធ្វើតែបានជោគជ័យគឺថាលេងខ្ញុំបានឆ្លងរដ្ឋមន្ត្រីហើយបានលេងនៅចេនឡាឲ្យប្រជាជនមើល2ដងហើយគេភ្ញាក់ផ្អើលគ្រប់គ្នាដែលថាបរទេសមិនដែលឃើញកែណោចាឃើញតែគ្រឿងធម្មតាដល់ឃើញកែណោចេញមកនោះម្នាក់ម្នាក់នោះមកដល់ចេញមួយស្រីវ៉ាដល់ចេញ2ចេញ3ចេញ5គេថាភ្ញាក់ផ្អើលរបស់នេះថាពុំមិនដែលឃើញចាចាចាអត់ទេសម្ដេចម៉ាការជំនន់លួងស៊ីសវ័នលោកបានយកទៅលេងនៅខ្ញុំមានឃើញឯកសារមួយលោកលេងនៅស្រុកប្រាំងម្ដងនៅមាក់សៃហើយខ្ញុំឃើញបរទេសពួកបារាំងគេអង្គុយមើលនៅអាត់ហើយលេងនៅអំផ្លាណេឯងឃើញលេងនៅខេណោរំនៅក្រុមដើមឈើតែបើប្រហែលជាខ្ញុំមើលទៅប្រហែលជាយកទៅឈុតខេណោយកទៅទេចាហើយតាំងពីនងមកក៏សម្ដេចម៉ាក៏លោកអសារឲ្យគាត់លោកបានដល់យករួមដៃគឺចូលតែកន្លែងអនុរុទ្ធដេញកែណោចាដល់ជាខ្ញុំយកមកធ្វើនេះគឺខ្ញុំធ្វើមកចប់ហ្មងចាតាំងជាមានកូនយកតូចយកអីចាយកមកចប់មកគឺសម្ដែងមកម៉ោង5នាទីចាក្រាំងសល់ពីដើមមកចាសល់មកអើកាលហ្នឹងនិយាយទៅខ្ញុំអត់មានកណិតខ្ញុំទៅបានប៉ិនគ្រូបុត្រអ៊ំនឹងគាត់ស្លាប់ទៅគាត់មានសល់ក្រាំងហ្នឹងដល់ក្រាំងហ្នឹងយកមកបាទខ្ញុំយកមកទុកទៅហើយចេះសល់មកក្រាំងអញ្ចឹងសំមកសឹងមានគ្រប់រឿងគ្រឿងចាស់ចាស់ហ្នឹងចាអូចឹងគេមិនសល់ច្រើនទេចាសល់ច្រើនទេខ្ញុំសល់4 5 6រឿងដែរចាហើយបានថ្ងៃមុនបានយូនីស្កូគេជួយខាងក្រសួងហ្នឹងគាត់ដំឡើងព្រះសមុទ្រមួយដំឡើងព្រះសមុទ្រមួយហើយក៏ឡើងវងសវណ្ណចាន់សវាតមួយដែរចាហើយស្នាដៃទាំងអស់ដែលរស់ឡើងវិញហ្នឹងយើងច្រើនរស់តាមសិស្សដែលប្រឡងពួកសិស្សយើងត្រូវប្រឡងរាល់ឆ្នាំយកបាក់ដុបប្រឡងយកបដុបគឺយើងត្រូវសាររើរឿងចាស់ចាស់ណាយកមហាត់ដើម្បីប្រឡងតាមសិស្សចាប៉ុន្តែគ្រឿងអនុរុទ្ធឧស្សាហ្នឹងរឿងកែណនណាយើងបានលើកដែរតែវាអត់គ្រឿងដល់អត់គ្រឿងប៉ុន្តែបានខាងយូនីស្កូហើយ UCC ហ្នឹងគេជួយហ្នឹងគឺធ្វើបានតែមួយគ្រឿងទេចាធ្វើតែមួយគ្រឿងទេតែគ្រឿងលេខសត្វសាស្ត្រដែលយើងប៉ពីដិនហ្នឹងហើយរួចទៅយើងធ្វើស្បែកតែថ្មីថ្មីនេះលែងអានសិតរចាល់បានជួយថែម2គ្រឿងទៀតចាឥឡូវនេះយើងបាន3គ្រឿងតែនៅខ្វះ2គ្រឿងទៀតចាហើយបំណងនិយាយទៅបំណងធំខ្ញុំនៅតែចង់បានសម្ដែងម្ដងទៀតចាហើយចង់សម្ដែងនេះចាក់ទៅមុខឲ្យតែវាអត្ថវិការចាព្រោះស្ដាយយើងធ្វើហើយឥឡូវនេះបានគ្រឿងថ្មីមកទៀតតែយើងអត់មានលទ្ធភាពនឹងសម្ដែងអត្ថវិការកូនសោះឥឡូវបើនិយាយពីយើងរៀនតែគ្នាវារៀនពីផ្នែកផឹកអញ្ចឹងយើងរៀនហាត់រាំល្ងាចទៅយើងរៀនវិជ្ជាទូទៅហើយនិយាយទៅយើងហាត់ឥឡូវហ្នឹងវា
គេហាត់តាមកម្មវិធីដូចអញ្ចឹងតាមវិធីយើងត្រូវហាត់បណ្ដឹងដោយថាពីដើមយើងអត់មានហាត់តាមកម្មវិធីទេគឺថាយើងហាត់គ្រូយើងម្នាក់ម្នាក់គឺចិញ្ច្រាមសោះដោយឧទាហរណ៍ថាដូចខ្ញុំអញ្ចឹងលោកខ្ញុំធ្វើតូអាយតែខ្ញុំមានប្តីទៅខ្ញុំមានកូនមានអីទៅចូលវិញគ្រូខ្ញុំនៅបឋមទៀតតែឥឡូវនេះយើងផ្លាយជាងពីដើមដោយសារគេរៀនតាមកម្មវិធីហើយរៀនតាមវិធីតែពេលណាសោះដែលប្រឡងទៅគឺធ្វើចាញ់ពីគ្រូដាច់គេទៅធ្វើគ្រូទៀតនឹងបានថាតោះតាយើងចង់និយាយថាតោះតាសិល្បករសាសយើងនឹងចាញ់ទៅក្តីតោះយើងព្យាយាមនឹងធ្វើខ្លួនឯងព្រោះពេលណាចាញ់ច្រើនដាច់ពីគ្រូចាអត់មានគ្រូនៅព្យាបាលទៀតទេចាមិនដូចពីដើមពីដើមទុកឲ្យចាញ់តាណាក៏ដោយទុកខ្ញុំចាញ់ជាគ្រូព្រោះនៅខ្ញុំភ្ជាប់ជាមួយគ្រូចាស់ព្រោះយើងនៅហាត់នៅក្នុងវាំងតែម្ដងអត់មានបាយតាណាតាណាឥឡូវយើងបាយចាជួនណាតែអ្នកខ្លះទៅបានសញ្ញាបត្រអញ្ចឹងទៅគេចាញ់ទៅអប់រំទៅគេចាញ់ទៅផ្សេងទៀតទៅគ្នាដើម្បីរកការធ្វើផ្សេងផ្សេងចាអ្នកខ្លះទៅក៏ក្នុងនៅក្នុងក្រសួងវប្បធម៌ទៅចាវាគ្រប់ផ្នែកទាំងអស់ហើយយើងចេះតែបដោបតទៅចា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 ដូចថានៅមូលម្ដុំគ្រូនៅព្យាបាលរហូតចាយើងឥឡូវនេះដូចថាយើងមិនសេះហ៊ានជក់ចេញគេទេចាដូចថាកាន់តែថាហាត់ថាទៅវាដើមគ្រូដូចថាមកដូចថាគ្រូមានសិទ្ធិនឹងនឹងព្យាបាលលើកូនសិស្សច្រើនតែឥឡូវយើងមិនសេះហ៊ានជក់ចេញនេះហ៊ានវាយហ៊ានស្អីទៅពីដើមឯងដូចជំនាន់ខ្ញុំពីដើមមែនទេពីដើមតើតែស្រឡាញ់ហើយព្យាយាមណាតួឯកមួយមួយគ្រូថាខ្ញុំអីនោះដូចចាំពត់ឡើងឆ្អែតមួយថ្ងៃមកជួនណាវួត20ពត់អីចឹងទៅ30ពត់អីចឹងតែចាប៉ុន្តែគូយើងវាឆ្អិនជាប់ណាស់ចាគឺថាក្នុងមួយជីវិតយើងគេហៅថាពីអាចាស់មកប្រហែលគឺយើងតាំងពីអាយុ10តាំងពីអាយុ9ឆ្នាំរហូតមកដល់ឥឡូវខ្ញុំអាយុ60ក៏នៅតែអាចយកមកបង្ហាត់បាននៅតែចាំបានណាចាចានៅតែដូចថាវាឆ្អិនហើយរឿងមួយមួយយើងអត់មានហាត់ដល់ឥឡូវតែចាំបាច់រួមបានហាត់នេះរឿងមួយមួយគឺថាហាត់ហ្មងគឺថាចាត្រូវតែហាត់អញ្ចឹងហ្មងអស់ពីរឿងមួយត្រូវហាត់រឿងមួយអស់ដូចហាត់ຕົកអញ្ចឹងហ្មងចាចាត្រូវតែហាត់ចឹងលោកអឺពួកហឺហាត់វែងចឹងហ្មងអត់មានកាត់ទេចាហើយពេលហាត់នឹងហាត់ប្រហែលខែទេអ្នកគ្រូមិនទៀងដែរចាណា2ខែ3ខែតែហាត់នឹងហាត់ប្រតិចាំហាត់តចាំប្រកបចឹងហ្មងចារួចទៅដល់តែពេលរួមទៅបានថាឥឡូវត្រូវការប្រហែលបានកាត់កងតាមនឹងទៅតែហាត់ដូចថាឧទាហរណ៍ថាដូចឆាគ្រីកន្លែងចង់4ម៉ាត់ចឹងឬ6ម៉ាត់គាត់ហាត់ទាំង6ម៉ាត់ហ្នឹងចាហាត់វែងចឹងមកដល់រួចទៅបានកាត់យក2ម៉ាត់អីចឹងទៅយកមករួមចាតែត្រូវហាត់ឲ្យចាស់ចឹងមកឲ្យហាត់ចាហាត់ឲ្យខ្នាក់ចឹងមកទៅថារ៉ាប់ប្រងអីចឹងមកចាដល់ឥឡូវយើងខ្លាចថាដល់មានកម្មវិធីបានយើងហាត់ជួនណាទៅដល់ពេលមួយឆ្នាំចឹងទងរំប្រសិះឡើងពីឆ្នាំទី1រហូតដល់មួយឆ្នាំប្រឡងទី6ដល់ឡើងទី6បានចាប់ហាត់រឿងដល់ហាត់រឿងតែមកប្រឡងនឹងហើយចាញ់ទៅបាក់ដប់ទៅចាញ់តាណាទៅចប់ចោលចានៅវិញចឹងហើយគិតថាចាំបាញ់ខ្ញុំចាំមានបំណងថាចង់ហត់ហាត់ទៅថតជាឯកសារទុកទៅមើលទៅព្រោះមើលទៅសង្ឃឹមលើតួមួយមួយខ្លាចដូចវាមិនចាំដូចជើងវាហាត់មកចាហ្នឹងចាំមិនដែរចាអរគុណ